Oh, there's a make line sang. He was at the gas station, and then he's Michael. His name is Michael. Pakai hóm hay chung pakai hóm hay chung pakai chim. Ti tay chung again. His name is Michael. Right? Okay. Yes. Jackson. Michael Jackson. Anyways. So today អ្នកទាំងអស់គ្នាសូមស្វាគមន៍មកកាន់ episode ទី3របស់ series Marketing Maze ថ្ងៃនេះយើងនឹងនិយាយអំពី content marketing content marketing គឺជាយុទ្ធសាស្ត្រទីផ្សារ digital មួយបែបដែលផ្ដោតទៅលើការបង្កើតនិងចែកចាយ content ដើម្បីទាក់ទាញយកអតិថិជននិយាយឲ្យខ្លី content marketing គឺជាការផ្ដល់នៅ content ដែលផ្ដល់អត្ថប្រយោជន៍និងតម្លៃដល់អ្នកទស្សនាតាមការចែកចាយ content ដែលមានតម្លៃដល់ទស្សនិកជនអ្នកអាចចាប់ផ្ដើមទាក់ទាញយកអ្នកទស្សនានិងបង្កើត community ឬក៏សហគមន៍មួយដែលផ្ដោតទៅលើការចែករំលែកនិងផ្ដល់មតិយោបល់មុននឹងយើងរៀបចំយុទ្ធសាស្ត្ររបស់ content marketing សម្រាប់ក្រុមហ៊ុនរបស់យើងនេះគឺជាកត្តាដែលយើងគួរពិចារណាកត្តាទី1គឺការកំណត់គោលដៅរបស់ content របស់យើងនៅក្នុង content marketing ការបង្កើត content គឺជាចំណុចសំខាន់បំផុតដូច្នេះយើងគួរយល់ដឹងអំពីគោលបំណងនៃ content នីមួយៗដែលយើងចង់បង្កើត content របស់អ្នកគួរតែផ្ដល់ជាដំណោះស្រាយដល់អតិថិជននិងអ្នកទស្សនាមិនមែនត្រឹមតែជាការផ្សព្វផ្សាយអំពីផលិតផលឬក៏សេវាកម្មឡើយនេះនឹងជួយពង្រឹងទំនាក់ទំនងយូរអង្វែងរវាង brand ហើយជាមួយនឹងអតិថិជនរបស់អ្នកដើម្បី maximize content របស់អ្នកយើងត្រូវយល់ដឹងអំពីដំណើររបស់អតិថិជននិងតម្រូវការរបស់ពួកគាត់ដំណើររបស់អតិថិជនត្រូវបានបែងចែកជា5ដំណាក់កាលដំណាក់កាលទី1គឺការយល់ដឹងដំណាក់កាលទី2គឺការពិចារណាដំណាក់កាលទី3គឺការសម្រេចចិត្តដំណាក់កាលទី4គឺការរក្សាទំនាក់ទំនងហើយដំណាក់កាលទី5គឺការគ្រប់គ្រងរបស់អតិថិជនដំណាក់កាលទី1គឺការយល់ដឹង content សម្រាប់ដំណាក់កាលនេះអាចផ្ដោតទៅលើសំណួរដែល audience របស់យើងអាចមានដោយសារពួកគេចង់យល់ដឹងបន្ថែមអំពីតម្រូវការនិងបញ្ហារបស់ពួកគាត់ហើយដំណាក់កាលទី2គឺការគិតពិចារណាក្នុងដំណាក់កាលនេះអតិថិជនចាប់ផ្ដើមធ្វើការសិក្សានិង research ច្រើនបំផុតពីជម្រើសផ្សេងៗដែលអាចដោះស្រាយតម្រូវការរបស់ពួកគាត់បានអតិថិជននឹងធ្វើការប្រៀបធៀបនិងវាស់វែងផលិតផលឬក៏សេវាកម្មដែលពួកគាត់ត្រូវការសម្រាប់ការទិញកាន់តែធំអតិថិជននឹងចំណាយពេលវេលាកាន់តែយូរនៅក្នុងដំណាក់កាលនេះឧទាហរណ៍ដូចជាការទិញផ្ទះជាមួយនឹងការទិញឡានប្រៀបធៀបជាមួយនឹងការទិញសៀវភៅជាមួយនឹងការទិញប៊ិចហើយដំណាក់កាលទី3គឺដំណាក់កាលនៃការសម្រេចចិត្តក្នុងដំណាក់កាលនេះអតិថិជនបានសម្រេចចិត្តរួចរាល់ហើយក៏ត្រៀមចិត្តសម្រាប់ការទិញនោះដែរដំណាក់កាលទី4គឺការរក្សាទំនាក់ទំនងក្រោយការទិញអ្នកនឹងអាចធ្លាប់មានអារម្មណ៍ថាស្ដាយក្រោយឬក៏រីកខ្លួនក្នុងដំណាក់កាលនេះអតិថិជនអាចសួរខ្លួនឯងថាតើគាត់ពិតជាត្រូវការផលិតផលដែលគាត់ទៅតែទិញដែរឬទេជាពិសេសនៅក្នុងរដូវកាលនេះអ្នកនឹងឃើញថាគេមានធ្វើការ sale និង discount ជាច្រើនដំណាក់កាលទី5គឺដំណាក់កាលការគ្រប់គ្រងក្រោយការទិញផលិតផលឬក៏សេវាកម្មដែលអ្នកពេញចិត្តអ្នកនឹងចង់ណែនាំឲ្យមិត្តភ័ក្តិឬក៏គ្រួសាររបស់អ្នកនៅពេលដែលអ្នកមានអតិថិជនដែលគ្រប់គ្រងនេះគឺជាការធ្វើទីផ្សារដែលមានប្រសិទ្ធភាពបំផុតនៅពេលដែលអតិថិជនឆ្លងកាត់ដំណាក់កាលទាំងអស់នេះ content marketing គឺជាឧបករណ៍មួយដែលធ្វើឲ្យ brand របស់អ្នកនៅក្នុងការគិតរហូតរបស់អតិថិជនកត្តាទី2គឺ diversify your content formats នៅពេលដែលយើងបានកំណត់គោលបំណងរបស់ content រួចហើយកត្តាមួយទៀតដែលយើងត្រូវគួរពិចារណាគឺប្រភេទរបស់ content ប្រភេទរបស់ content មានដូចជារូបភាពការសរសេរវីដេអូ PDF និងការចូលរួមនេះមិនមែនមានន័យថាអ្នកត្រូវតែបង្កើត content គ្រប់ប្រភេទនោះទេអ្នកក៏អាចយក content ដែលអ្នកមានស្រាប់មកកែតម្រង់បន្តិចបន្តួចដើម្បីបង្កើតជាប្រភេទមួយថ្មីបានដែរមួយវិញទៀតអ្នកក៏ត្រូវគិតអំពី user generated content ដែលមានដូចជាការវាយតម្លៃមតិយោបល់រូបថតនិងវីដេអូពីអតិថិជនរបស់អ្នកយកមកប្រើប្រាស់ដើម្បីជំនួយក្នុងការបង្កើតទំនុកចិត្តជាមួយអតិថិជនកត្តាទី3
គឺ optimize distribution channel មានបណ្ដាញចែកចាយ3ប្រភេទសំខាន់ៗគឺ own media earn media ហើយជាមួយនឹង paid media own media គឺសំដៅទៅលើការចែកចាយ content នៅតាមបណ្ដាញរបស់ brand ផ្ទាល់ខ្លួនដែលមានដូចជា blog webinars និងប្រព័ន្ធផ្សព្វផ្សាយបណ្ដាញសង្គម earn media គឺសំដៅទៅលើការចែកចាយ content ដែលបង្កើតដោយអតិថិជននៅតាមគណនីរបស់ពួកគាត់ហើយចុងក្រោយនោះគឺ paid media គឺការចែកចាយ content ទៅតាមគេហទំព័រពាណិជ្ជកម្មផ្សេងៗដូចជា search ad នៅលើបណ្ដាញសង្គម influencer campaign និងការផ្សព្វផ្សាយទៅតាមការបោះពុម្ពផ្សេងៗការវិភាគអាកប្បកិរិយាអ្នកប្រើប្រាស់អនុញ្ញាតឲ្យយើងយល់ដឹងថាតើមានមនុស្សប៉ុន្មានអ្នកកំពុងតែមើលគេហទំព័ររបស់យើងតើទំព័រមួយណាដែលនាំពួកគេមកកាន់គេហទំព័រនេះនិងទំព័រមួយណាទៀតដែលពួកគេចូលរួមច្រើនបំផុតទី2គឺការចូលរួមបង្ហាញពីចំនួននៃការចូលចិត្តការចែករំលែកមតិយោបល់ការលើកឡើងនិងសំណើរបស់ content នោះហើយនេះគឺជាកត្តាទាំង ឡាយដែលអ្នកទាំងអស់គ្នាគួរតែពិចារណាមុននឹងធ្វើយុទ្ធសាស្ត្រ content marketing ថ្ងៃនេះយើងមានតែប៉ុណ្្នឹងទេសូមអរគុណអ្នកទាំងអស់គ្នាដែលបានចូលរួមតាមដានទស្សនាអេពីសូតទី3របស់ Marketing Maze យើងនឹងជួបគ្នាម្ដងទៀតនៅក្នុងអេពីសូតក្រោយដែលនិយាយអំពី Search Engine Optimization